ជម្រាបសួរបងប្អូនទាំងអស់គ្នានាងខ្ញុំគឺជាក្រុមការងាររបស់អមអធីអេសវេថ្ងៃនេះនាងខ្ញុំនឹងធ្វើការឆ្លើយសំណួរមួយចំនួនដែលបងប្អូនតែងតែមានចម្ងល់ឬក៏បញ្ហាកន្លងមកហើយបានអិនបក់មកកាន់ ដូច្នេះថ្ងៃនេះនាងខ្ញុំនឹងលើកយក 6 សំណួរដើម្បីធ្វើការឆ្លើយតបទៅកាន់បងប្អូនសម្រាប់សំណួរទី1បងប្អូនតែងសុខថាបងតាកម្មវិធីនេះគេចូលរួមលេខយ៉ាងម៉េចដូច្នេះតកតងជាមួយនឹងការចូលរួមលេខឆ្លើយសំណួរជាមួយនឹងកម្មវិធីអមអធីអេសវេបងប្អូនអាចដោនឡូតបានតាមរយៈ Play Store ឬក៏ App Store ហើយបងបំពេញឈ្មោះអ៊ីមែលនិងលេខកូដនោះបងប្អូននឹងទទួលបានពិន្ទុបន្ថែមហើយទី3បងប្អូនអាចពេលដែលបងប្អូនទទួលសវេបងប្អូនអាចផ្ញើទៅកា
ខ្លះដូច្នេះការស្នើសុំដករបស់បងប្អូនបងប្អូនអាចដកបានតាមរយៈធនាគារ ABA គណៈ Navy និងជាការទូរស័ព្ទផងដែរសម្រាប់សំណួរបន្ទាប់ជាសំណួរទី4បងប្អូនសួរថាតាមមានរយៈពេលប្រហែលថ្ងៃទើបអាចទទួលបាននៅការដកលុយនិងការបញ្ចូលការទូរស័ព្ទជាទូទៅគឺមានរយៈពេលពី5ទៅ7ថ្ងៃយ៉ាងយូរនោះបងប្អូននឹងទទួលបានពីព្រោះមានបងប្អូនដែលបានដាក់ស្នើសុំមកខាងកម្មវិធីគឺច្រើនប៉ុន្តែនៅពេលដែលមុននឹងក្រុមការងារធ្វើការអប្រូវទៅកាន់បងប្អូនគឺក្រុមការងារនឹងតំណតំណងទៅកាន់បងប្អូនជាមុនសិនដើម្បីបញ្ជាក់ថាគណនីធនាគាររបស់បងប្អូននិងលេខទូរស័ព្ទជារបស់បងប្អូនផ្ទាល់តែប្រសិនបើបងប្អូនពេលដែលខាងក្រុមការងារតំណតំណងទៅបងប្អូនអាចបានលើកចឹងគឺខាងក្រុមការងារមិនអាចធ្វើការអប្រូវទៅកាន់បងប្អូនបានទេសម្រាប់សំណួរទី5បងប្អូនសួរថាបើចង់បដូរលេខទូរស័ព្ទតើធ្វើដោយម្ដេចពីព្រោះលេខដែលបានដាក់នៅពេលដែលចុះឈ្មោះហ្នឹងគឺឈប់ប្រើហើយសម្រាប់បញ្ហានេះបើបងប្អូនចង់បដូរលេខទូរស័ព្ទគឺបងប្អូនមិនអាចដូរបានទៀតទេប៉ុន្តែនៅពេលដែលបងប្អូនដាក់ស្នើរីឌីមជាការទូរស័ព្ទបងប្អូនអាចដាក់លេខទូរស័ព្ទដែលបងប្អូនប្រើប្រាស់រាល់ថ្ងៃនោះខាងក្រុមការងារនឹងអាចតំណងទៅកាន់បងប្អូនហើយសម្រាប់អ្នកដែលបានដាក់ស្នើតាមរយៈធនាគារក៏ដូចជាគណនីវិញបងប្អូនអាចដាក់លេខទូរស័ព្ទតាមរយៈ short code នោះខាងក្រុមការងារក៏អាចតំណងទៅកាន់បងប្អូនបានផងដែរសម្រាប់សំណួរចុងក្រោយគឺសំណួរទី6បងប្អូនសួរថាតើក្នុងមនុស្សម្នាក់អាចលេងលើសពី account ទេសម្រាប់បញ្ហានេះគឺខាងក្រុមហ៊ុនគឺតម្រូវឲ្យបងប្អូនម្នាក់លេងបានតែមួយ account តែប៉ុណ្ណោះតែប្រសិនបើខាងក្រុមការងារ check ទៅឃើញបងលេងច្រើន account មានភាពមិនក្រក្តីនោះគឺខាងក្រុមការងារនឹងមិនអាចធ្វើការ approve ជូនទៅកាន់បងប្អូននោះទេដូច្នេះខ្ញុំបានធ្វើការឆ្លើយសំណួររបស់បងប្អូនរួចហើយហើយប្រសិនបើជាបងប្អូនមានចម្ងល់ឬក៏បញ្ហាអ្វីបន្ថែមបងប្អូនអាច inbox មកកាន់ page របស់ MOTSV ក៏ដូចជាតំណងមកកាន់លេខទូរស័ព្ទផងដែរ